Sôm chuồn rương Tếp thị đà xa mọt Phết tị đập bay Nạ xa rách đăng thà Còn bỏ ở bác quát bài bà rùl Cây rù nâu Đôi miên mần tàu khăn chất cổ bèl Quát mần đại khởi bọt rì rì tê Chia bị xe Kếp chì dìm Mần bòm rịp cả chì mùi bộp rực tiệt phong Nạ xa rách chả nà Mần hiên bằng khẩm bọt tê Tốc ở kê xâm rạch chất đại khôn ảnh cho. Tăng bịt ngại đại bọt, xong phần dịp bè rịp kè. Bộ bạc mạnh đại mất tí nỉ lao. Nên ta đã lên bọt tay bạch bạch. Bộ nên khăn đại bọt, bộ ngơi cảnh tại đạn nền. Bộ bạc cực thè, kê nâng tạm luôn lông niên mạnh khàn. Bộ ca đề nền sở lạnh khní, chi mũi bọt đầm bồn. Ai tên nền khăn kê, cứ niên thuộc chí ta lên bọt tay. Bất có tạm tư ổng vào nền rồi hốt. Tài lực này, hạ đô chỉ khám mến ban phò xò. Nẹ xa rây chả nài ngủ cơ bà, nhờ nhầm xa ngột. Bà con trong tờ lệnh, mạ có tờ đai. Bà bột không mùi bộ bật tờ phong. Mùi rịt dạng này, mình khơi nêu một lệnh xò. Bọt xa nhầm nhầm tay mình tọp. Bà rô cây phê kết đo bộ bật ở chân. Rồi bộ tài kết rừng nẹ nâng phá cài. Nè dồn thang bài đồng nè bê ní bài bồi. Hãy đôi chìa mình rụt bốc rực tiệt tì. Còn lòng một, nè có một dồn thang. Hãy đôi vòi còn nè sơ lãnh bốc rực. Ách mốc bị phiếp sạch nà tăng bị tốt. Hãy cửa sạch có sạch xong. Đại khám mình vòi khóa khát đôi khní. Vân tay bê vơi lì, ách bị sọt ở đằng thang. Rồi biên nè nâng bốc rực. Bà hai chìa mình ách. Rồi nơi chìa mùi khní chìa cú chìa vật lời. Bộ kê hạn đồ chìa miền, châm đồ chật khó khăn nít ngành nè. Chẳng hạn bàn chìa kể thà, môn nâng xâm ra chật rịp ca, rồi thơ ở bầy mùi. Ta ra kết nói cho bà. Ta ra bà bè với lìa nằm bay bì chà ra nè. Mình mên kịch chẳng thơ, có thơ phê liêm nửa tê. Rù bà thơ đôi mình mạnh kịch cho bà, nhưng ai nâng miền ca sẽ đại cao. Nẹ sẽ chờ rì trò lập tờ vinh, rù kết rừng nạ cột. Bà khó hài, cứ khó mùi chì vật. Nơi khăn xuân cho bà, bà tên nè sẽ chờ rì. Có chô ọp đầy, xâm lăng mơ bà tay mệt, đôi tực một kìm cọm. Lúc phẹt cả đầy, đau một áo phẹt rì dưới bì cào, nhờ nhầm sờ. Bị bà chạy rừng ở bài ôn, mày cả thơ một sờ bồn bạp nì. Cả anh thằng ngày xài trai chèm thọt, mình chăng ấy. Bà khọt nè, bà cô lại cho là xa kê từ tù khọt trời tay mà đoàn tư. Hơi xâm rạc nơi bà tè. Bà lại dưỡng miên mình khóa. Chẳng bạch hát nơi thử ấy. Nè xa rây chờ rì nhìn nhầm sngút. Tắc mốc bầu bình đôi cái đây còn vòl. Bọn dọt thạ chị bà cam rồi bà ôn mên tê. Đại thử ở dưỡng mình ảnh mên cồn ban. Ôn bà chì xài kỳ nè. Đại thử rưng mình có bay chùm bồ kê. Bên này, mình đang thả kê nâng côn dân mạch tờ hai tê. Ôn mình chăng tờ có nụ tê. Tại ôn chăng tờ mở côn. Ôi dạ bê chân mà phải chân nằm hai. Ôn nâng đọc bộ kênh nè. Lọc phẹt cả đầy. Ông ai xa phẹt rì gì. Bâu bênh để cả đầy sở lành. Rừng khá. Bà thơ hô hài. Cứ mình ai tờ lập cả tê. Bông sở lành ôn. Bông tờ tù thả rẽ xa. Nâng rùa nơi chì mùi ôn ốc mùi chì vết. Khmer nạ nà mà nẹ mình thọp thuở khẩu tê. Tay bà khẩu hài chê kè khá luôn. Tay bà hạ tha mà nụ lọ. Ôn cất thả vì. Chìa bà rùm lì khách. Đai cầm rạch một bạp nụ. Bông mình chăng ai ôn cất. Rương còn lòng tê. Bà rùa chìa rương đại thuở ai ôn chư chắp. Chìa bị xe. Cô rụp giang mình mang chìa cầm hò ôn à nà. Một bị ôn chạp chứa bị xâm đầy kê bê. Tớ bàn chỉ mến rừng bạp nì cạt lăng. Bà kê đang thả ồn thơ đâm bay ở vầy. Kê bà gọt chìa mình khẳng nâng sọp ồn lai. Nẹ sẽ chờ rì ngủ cơ bà, tức mốc sọp ồn. Kà bật, gọt chìa mặt ai bà kè. Kà để gọt chạy cho bù rọt thà, mân mên đời xa gọt sọp cơ bơm. Rực khách phép lòng bạc lai. Cứ gọt chảnh bọc bà rọt tì cọng. Đôi xa tại kê của họ thà. Nâng nòm cót mất rau cả nghiệp phư.
ដើម្បីរកប្រាក់ព្យាបាលជំងឺពូរ៉ាត់ថាអ្នកស្រីឈេរីដឹងថាប្តីមានជំងឺធ្ងន់ត្រូវការប្រាក់មើលជំងឺជាពិសេសពេលនោះក្នុងផ្ទះគ្មានប្រាក់សម្រាប់មើលជំងឺពូរ៉ាត់ថាឡើយគាត់មិនចង់ឃើញប្តីមានគ្រោះថ្នាក់ទេទៅលបលួចចេញមកជាមួយបារម្ភម្នាក់នោះបើគាត់មិនលបចេញទេពូរ៉ាត់ថាប្រកាសជាមិនព្រមឲ្យគាត់ទៅរកប្រាក់ឡើយព្រោះគាត់ស្រឡាញ់ប្រពន្ធណាស់មិនចង់ឲ្យប្រពន្ធពិបាកគាត់ជាស្រីដែលគ្មានចំណេះដឹងជ្រៅជ្រះទើបឆាប់លងជឿសម្ដីគេពេលមកដល់ភ្នំពេញគាត់ត្រូវបារម្ភម្នាក់នោះចាប់បង្ខាំងក្នុងផ្ទះចាប់បង្ខំធ្វើជាស្រីបំរើឋានៈរបស់គេរហូតដល់អស់ចិត្តទើបគេយកគាត់ទៅលក់បន្តជីវិតដែលធ្លាក់ក្នុងភពងងឹតគ្មានពន្លឺរាល់ថ្ងៃនឹកដល់ប្តីនិងកូនប៉ុនពេកប៉ុន្តែមិនអាចត្រឡប់ទៅវិញបានព្រោះតែភាពរងងខ្លៅពេលដែលគេយកគាត់ទៅលក់នោះហើយទើបគាត់បានជួបលោកភក្តីគាត់ឆ្លៀតឱកាសរត់ចេញពេលប្រុសម្នាក់នោះចូលចាក់សាំងចៃដនឡានរបស់លោកភក្តីបើកមកបុកអ្នកស្រីឈេរីគាត់ក៏ជូនអ្នកស្រីឈេរីទៅមន្ទីរពេទ្យអាយប្រុសម្នាក់នោះខ្លាចអ្នកស្រីឈេរីប៉ដឹងទៅកិច្ចខ្លួនបាត់តែម្ដងអ្នកស្រីឈេរីត្រូវសម្រាប់ព្យាបាលជូនណាស់តម្រាំបានជាសះស្បើយចំណែកលោកភក្តីដោយអាណិតអ្នកស្រីឈេរីដែលជាស្រីទន់ខ្សោយត្រូវគេធ្វើបាបអ្នកស្រីឈេរីរៀបរាប់រឿងរ៉ាវជីវិតឲ្យលោកភក្តីស្ដាប់លោកភក្តីជាពោះម៉ាយភរិយាលោកស្លាប់ដោយសារជំងឺហើយក៏គ្មានកូនចៅអាណត្តិដែរទៅលោកទទួលមើលថែរក្សាអ្នកស្រីឈេរីតែម្ដងក្តីអាណិតបង្កើតជាក្តីស្រឡាញ់ទៅគាត់រៀបការជាមួយអ្នកស្រីឈេរីដោយមិនប្រកាន់រឿងអតីតកាលដោយសារតែវាកើតឡើងដោយការបង្ខំមិនមែនដោយស្ម័គ្រចិត្តចំណែកអ្នកស្រីឈេរីមិនហ៊ានត្រឡប់ទៅរស់នៅកោះនោះទៀតទេគាត់ខ្លាចចំពោះរឿងអាក្រក់អាក្រក់គាត់សុខចិត្តរស់នៅក្នុងក្តីអ្នករលឹកមិនដឹងថាពេលនេះកូនស្រីនឹងប្តីរស់ពិបាកបែបណាប៉ុន្តែពួកគេប្រហែលជាមិននឹកនីស្រណោះគាត់ឡើយដោយសារតែគាត់ធ្លាប់បានប្រាមនុស្សឲ្យទៅសាក់សូននៅកោះហើយទទួលបានដំណឹងថាអ្នកកោះគ្រប់គ្នាចោទថាគាត់រត់តាមប្រុសជាស្រីដែលថោកទាបអាក្រក់បំផុតរត់តែធ្វើឲ្យគាត់មិនអាចត្រឡប់ទៅវិញបានពេលនេះគាត់រស់នៅដោយក្តីសោកមានគ្រប់យ៉ាងប៉ិតមែនតែខ្វះក្តីសោកក្នុងចិត្តដោយគិតថាជាបាបកម្មរបស់គាត់ទៅធ្វើឲ្យគាត់មិនអាចមានកូនបានឥឡូវពេលវេលាកន្លងទៅយូរល្មមដៃគ្រប់គ្នាគូបំភ្លេចរឿងទាំងឡាយបានគាត់ចង់ដឹងថាកូនស្រីគាត់ពេលនេះធំពេញវ័យស្រស់ស្អាតបែបណាទៅព្រោះតែពេលឃើញផ្កាហើយធ្វើឲ្យគាត់នឹកដល់កូនស្រីពេលនេះអាយុពួកគេប្រហាក់ប្រហែលគ្នាចំណែកឈ្មោះដូចគ្នាថែមទាំងជាអ្នកកោននេសាទទៀតធ្វើឲ្យគាត់កាន់តែចង់ដឹងពីដំណឹងកូនស្រីនៅតាមដងផ្លូវពន្លឺភ្លើងសសរដងគោមបើកភ្លឺប្រងព្រាតរីសាកំពុងឈររេរីចិត្តឡានរបស់នាងពេលនេះយប់ជ្រៅហើយនាងចេញពីហាងទិញអីវ៉ាន់សម្រាប់ចេញទៅថតនៅថ្ងៃស្អែកស្រាប់តែឡានរបស់នាងខូចឆំល្អមិនចេះធ្វើឡានទេចេះតែបើកប៉ុណ្ណោះរីសាឈរចាំហៅម៉ូតូដុកតែចាំរហូតដល់យប់ជ្រៅទៅហើយគ្មានម៉ូតូដុបមួយសោះដោយសារតែមេឃជិតធ្លាក់ភ្លៀងខ្យល់បក់កាន់តែខ្លាំងបញ្ជាក់ថាយប់នេះភ្លៀងធ្លាក់មិនខានចង់ទូរស័ព្ទទៅប្រាប់ផ្កាតែចង្រៃទូរស័ព្ទអស់ថ្មទៀតខណៈនោះមានបារោះ២៣នាក់ដំណើរត្រេតត្រោតដូចជាស្រវឹងខ្លាំងណាស់រឹកពីដោយតែទៅតែចេញពីផឹកស្រាអ្នកទាំងបីឃើញរីសាឈមម្នាក់ឯងថែមទាំងស្លៀកពាក់របៀបសិចស៊ីបន្តិចផងធ្វើឲ្យពួកគេមានកំណត់ប្តីប្រដាស់កើតឡើងភ្លាមពួកវាដើរមកចិត្តស្រស់ស្រីនិយាយឌឺដងសួស្តីស្រីស្អាត
មានអ្វីឲ្យបងជួយដែរទេនាងក្រមុំញញឹមអេះអន់មិនតាច់ព្រោះមើលទៅពួកគេមិនគួរឲ្យទុកចិត្តសោះស្រស់ស្រីតបយ៉ាងសុភាពមិនអីទេខ្ញុំកំពុងចាំម៉ូតូដប់ពួកវាងាកមើលមកគ្នាញញឹមស្រស់រួចដើរចូលកាន់តែគៀកនឹងរីសានាងក្រមុំឈានជើងកិច្ចទៅម្ខាងតែពួកវាស្ទាក់ជាប់មិនបាច់កិច្ចទេពេលនេះគ្មានម៉ូតូជិះទេចាំបងជូនអូនទៅគឺទៅរកឋានសួគ៌រីសាភ័យញ័រភ្លៀងធ្លាក់មកខ្ចោខ្ចោរីសារត់យ៉ាងលឿនតែពួកវារត់តាមនាងយ៉ាងប្រកាសរីសាចំពប់ជើងដុលព្រុសពួកវារត់មកតាន់សាយក្អាកក្អាយមិនបងអង្យូពួកវាចាប់រីសាជាប់នាងក្រមុំរើបំរះស្រែកឲ្យគេជួយជួយផងជួយស្រស់ស្រីត្រូវពួកវាដាល់ចំពោះធ្វើឲ្យចុកឆ្អល់ស្រែកលេងរួចអាចាំនឹងគ្នាគ្នាបំរងអូរីសាចូលទៅគេចិញ្ចាំថ្នល់រកកន្លែងកំបាំងពេលនេះភ្លៀងធ្លាក់ខ្លាំងណាស់ជាឱកាសល្អសម្រាប់ពួកវាដោយសារតែផ្លូវនេះស្ងាត់គ្មានមនុស្សម្នាឆ្លងកាត់ទេថែមទាំងយប់ជ្រៅបែបនេះទៀតរត់តែងាយស្រួលពួកវាសម្រេចបំណងអាក្រក់ខណៈនោះហ្វាឡានចាំងចង់ផ្នែកអាចាំម្ចាស់រថយន្តប្រញាប់ចុះទៅលើឡានភ្លាមពេលឃើញថាមានសភាពមិនស្រួលគឺភូមិគេបើកឡានចេញទៅជួបបត់នៅសន្តាគារ